ប្បត្តិទាំងអស់គ្នាខ្ញុំបាទ Kula រលកយើងធ្លាប់តែជួបគ្នានិយាយអំពីបច្ចេកវិទ្យានៅលើ smartphone តែថ្ងៃនេះខ្ញុំមានផលិតផល IoT ថ្មីរបស់ OPPO មកធ្វើការបង្ហាញវិញដោយពាក្យពេញ IoT គឺ Internet of Things ហើយផលិតផល IoT របស់ OPPO កន្លងមកដែលយើងធ្លាប់ឃើញនៅលើទីផ្សារមានដូចជាកាសឥតខ្សែក៏ដូចជាថ្មជំនួយដែលភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យាសាកថ្មល្បឿនលឿនហើយចុងក្រោយគឺនាឡិកាវៃឆ្លាតដែលបង្កើតឡើងសម្រាប់ការទ្រទ្រង់ដល់ការរស់នៅបានកាន់តែងាយស្រួលហើយថ្ងៃនេះយើងនឹងផ្ដោតតែទៅលើ OPPO Watch ខ្នាតធំស៊េរី 46 មីលីម៉ែត្រយកមកនិយាយតែប៉ុណ្ណោះសូមបញ្ជាក់ចំពោះ OPPO Watch ត្រូវបានដាក់លក់ចេញជាពីរស៊េរី41មីលីម៉ែត្រនិងស៊េរី46មីលីម៉ែត្រនិងរចនាប័ទ្មរូបរាងរបស់វាត្រូវបាន design បែប classic ជាមួយនឹងអេក្រង់កោងបែប 3D ជាប្រភេទ AMOLED ទំហំ 1.91 អ៊ីងកម្រិតបង្ហាញ402ពីក្សែលគុណនឹង476ពីក្សែលនិងកម្រិតម៉ាត់326 dpi ស៊ុមព័ទ្ធជុំវិញដោយអាលូមីញ៉ូមនិងខ្នងខាងក្រោយជាប្រភេទ ceramic ជាមួយនឹងខ្សែបែប sport រលាស់ល្អងាយស្រួលពាក់ហើយពិតជាភ្ញាក់ផ្អើលនៅពេលចាប់កាន់និងពាក់វា OPPO Watch ដំណើរការដោយប្រព័ន្ធប្រតិបត្តិការ OS របស់ Google ដែលជាប្រព័ន្ធប្រតិបត្តិការពេញនិយមនិងអាចទាញយក Watch Face និងកម្មវិធីជាច្រើនទៀតចេញពី Play Store បានយ៉ាងងាយស្រួលមិនតែប៉ុណ្ណោះ OPPO Watch ក៏បានភ្ជាប់មកជាមួយនឹងមុខងារ AI Watch Face ភ្ជាប់មកជាមួយជាច្រើនជម្រើសដូចជា Fashion Sport Technology AI Watch Face និង Album Watch Face ដែលវាអាចអនុញ្ញាតឲ្យអ្នកកែប្រែ Watch Face ដោយគ្មានដែនកំណត់ហើយវាក៏អាចឲ្យយើងដាក់តាំងរូបភាពផ្ទាល់ខ្លួនរបស់យើងបានផងដែរផលិតផល IoT របស់ OPPO អាចភ្ជាប់ជាមួយនឹងទូរស័ព្ទ Android បានតាមរយៈ Bluetooth និងឆ្លងកាត់តាមកម្មវិធីគ្រប់គ្រងចំនួន2កម្មវិធីទី1 OS ដែលយើងអាច connect ទូរស័ព្ទទៅនឹងនាឡិកាបាននិងកម្មវិធីទី2 HiTPL សម្រាប់គ្រប់គ្រងនិងទទួលទិន្នន័យផ្សេងៗចេញពីនាឡិកានេះនិងកម្មវិធីទាំងពីរនេះយើងអាច download បានចេញពី Play Store ដែលខ្ញុំនឹងដាក់ដំណ link ភ្ជាប់កម្មវិធីទាំងពីរនេះឲ្យគ្នាយើងដែលនឹងគ្រោងខ្លាយទៅជាម្ចាស់ OPPO Watch ទាញយកនៅក្នុង description របស់វីដេអូនេះហើយខ្ញុំក៏បានភ្ជាប់វាជាមួយនឹងទូរស័ព្ទដៃរបស់ខ្ញុំតាមរយៈជំហានងាយៗមុខងារនិងកម្មវិធីមានប្រយោជន៍មួយចំនួនដែលខ្ញុំឃើញនៅក្នុងនាឡិកាវៃឆ្លាតមួយនេះមានដូចជាមុខងារលំហាត់ប្រាណ workout ដែលយើងអាចកំណត់បានទៅលើកីឡា95ប្រភេទដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងមុខងារតាមដានសុខភាពប្រចាំថ្ងៃមានដូចជាមុខងារវិភាគអុកស៊ីសែននៅក្នុងឈាមមុខងារវាស់ចង្វាក់បេះដូងមុខងារតាមដានដំណេករបស់អ្នកមុខងារបង្ហាញពីរបាយការណ៍និងសកម្មភាពប្រចាំថ្ងៃនិងប្រចាំសប្តាហ៍មុខងារ Google Assistant ដែលអាចឲ្យយើងនិយាយសារសងជាមួយនឹង Google បាន Hello Google Hey, how are you? Where are you now? Okay, I love you. I'm great now that we're talking. Let me know if there's anything I can do for you. មុខងារបញ្ជាទៅលើការចាក់តន្ត្រីថតរូបពីនាឡិកាវៃឆ្លាតទៅលើទូរស័ព្ទដៃមុខងារ Always on screen មុខងារកំណត់កម្រិតពន្លឺមុខងារស្វែងរកទូរស័ព្ទដៃដែលបានភ្ជាប់ជាមួយវាជាដើមប៉ុន្តែប៉ុណ្ណោះវាក៏បានភ្ជាប់មកជាមួយនឹងមុខងារខលចេញខលចូលដោយយើងអាចខលចេញនិងទទួលទូរស័ព្ទនិយាយបាននៅលើនាឡិកាមួយនេះខ្ញុំនៅ office ចាខ្ញុំវល់ចាខ្ញុំវល់តិចសិនណាចាទៅមួយណាគេខ្លះអូខេចាចាំមើលខ្ញុំប្រហែលការងារហើយសិនអូខេចាំអរគុណបាទជម្រាបលាចាអរគុណមុខងារ meditation សម្រាប់សម្រួលអារម្មណ៍តាមដំណរដង្ហើមនាឡិកា stopwatch មុខងារបង្ហាញពីអាកាសធាតុមុខងារ record សំឡេងប្រតិទិនមុខងារ Google Translate
មុខងារបង្ហាញពីដំណឹងសារផ្សេងៗនិងអាចឆ្លើយតបសារបានតាមរយៈ Message Messenger Telegram ជាដើមផងដែរ OPPO Watch ប្រើប្រាស់ដោយបន្ទះ chip ចំនួន2គឺបន្ទះ chip Snapdragon 3100របស់ក្រុមហ៊ុន Qualcomm និងបន្ទះ chip Ambit Micro របស់ក្រុមហ៊ុន Apollo 3ដែលអាចឲ្យនាឡិកាវៃឆ្លាតមួយនេះអាចប្រើប្រាស់ទម្រង់ប្រតិបត្តិការពីរផ្សេងគ្នាជាមួយនឹងថាមពលថ្ម430មីលីអាំពែអ្វីត្បិតតែថាមពលថ្មតូចក៏ពិតមែនតែវាកាន់បានយូរមែនទែនបើតាមការប្រើប្រាស់របស់ខ្ញុំបានរហូតដល់2ថ្ងៃជាមួយនឹងទម្រង់ Smart Mode និងប្រើប្រាស់បានរយៈពេល21ថ្ងៃជាមួយនឹងទម្រង់ Power Save Mode ទើបសាកថ្មម្ដងជាមួយនឹងឆ្នាំងសាកខ្សែ wireless VOOC ទៀតសោតក៏សាកបានលឿនគួរសមផងដែរជាមួយនឹងការចំណាយពេលខ្ទង់75នាទីហើយវាក៏បានបំពាក់មកជាមួយនឹងបច្ចេកវិទ្យាការពារទឹកជម្រៅ50ម៉ែត្រផងដែរជាចុងក្រោយរូបរាងទាន់សម័យកម្មវិធីសម្បូរបែបសាកថ្មរហ័សប្រើប្រាស់តាមតម្រូវការតើអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរជាមួយនឹងតម្លៃសមរម្យដែលស័ក្តិសមជាមួយនឹងលក្ខណៈពិសេសរបស់វាសូមសរសេរជាមតិយោបល់នៅខាងក្រោមឲ្យខ្ញុំបានដឹងផងនិងកុំភ្លេចចុច like share subscribe ម្នាក់មួយឲ្យខ្ញុំនឹងជួបអ្នកនៅវីដេអូក្រោយទៀត